Lại sân. Sư sư đây nè tầng ơ khá nè. Nhưng mình bị bắt lấy cho tầng ơn tầng ơ. Nhưng bắt giá chẳng hủa ta. Nhưng mà chẳng dậy tê. Sáng xa khi nhầm bày cho tầm mình sợi xên. Hả hả đây dùm mặt chân tực phân ách. Ô mình mến tê khi nhầm dùng việc sắc cho lá ta hơi. Bọn thuộc bày chữa bạch mặt chẳng na có nơi tê sát. អូនកូនអូនអូនកូនអូនបដិញ្ញមុតតាបដិញ្ញមុតមែនតើឃើញបងស្អាតអូនបដិញ្ញមុតមែនតើនាងខ្ញុំខូចចិត្តណាស់ជួយលាច់ឲ្យច្រើនច្រើនមកអូច្រើនណាស់អូនច្រើនទាំងអស់គ្នាខ្ញុំមិនចិត្តទេអើយលោកអូយហេតុតែចង់បានលាច់សុកចិត្តលៀបក្រែមលៀបអីមកយំធ្វើបែកបាក់ចិត្តអក្រក់មិនមានបុកបោកបាយបាយបាយទាំងអស់គ្នាចាំបាត់ណាអូយយើងសិនណាដល់ណាគេកណិតណឹងចេះមកពីណាហីថៃអត់មានកន្លែងរស់ស៊ីមែនទេចេះដឹងរឿងគេបងមែនគេឡាយរឿងរបស់គេតាគេត្រូវការឡាច់អញ្ចឹងឬមកអញ្ចឹងហ្នឹងក្មេងក្មេងគេត្រូវការឡាច់ការអីច្រើនអញ្ចឹងវាល្បីណែឡាច់មួយយោទៅឡាច់មួយឡាច់មួយ